ងត្រនុំឥតបានៅក្នុងគ្រួសារមួយមានសមាជិក5នាក់រស់នៅជាមួយគ្នាមានម្ដាយឪពុកនិងកូនប្រុស3នាក់ដែលម្នាក់មានឈ្មោះថាត្រាជាបងទី1តុងជាបងទី2និងចំណូជាប្អូនពៅពួកគេទាំង3នាក់មានអត្តចរិតមិនសូវខុសគ្នាប៉ុន្មានឡើយគ្រួសារនោះមានជីវភាពមធ្យមប៉ុន្តែការទទួលខុសត្រូវទៅលើប្រាក់ចំណូលគ្រួសារគឺមានតែឪពុកតែមួយច្រកតែប៉ុណ្ណោះកូនកូនទាំង3នាក់មកជុំគ្នាហើយពុកមិនចង់និយាយលាក់លៀមអ្វីច្រើនទេពុកចង់ឲ្យពួកឯងទាំង3នាក់មានការងារល្អល្អធ្វើពុកមិនចង់ឃើញពួកឯងដើរលេងសប្បាយបែបនេះមិនខ្វល់ពីជីវិតឡើយពុកនិយាយមកធ្វើមើលតែគ្រួសារយើងនឹងក្រផ្ទះក៏មាននៅប្រាក់ក៏មានចាយរាល់ថ្ងៃរស់មានរបស់របរប្រើប្រាស់មិនខ្វះស្អីផងនឹងពុកទៅខ្វល់អីច្រើនអីមែនហើយពុករកតែម្នាក់ឯងនឹងគ្រប់គ្រាន់ទៅហើយចឹងហើយខ្ញុំនឹងបងបងមិនបាច់កាន់ចឹងតរអីច្រើនថែមទៀតទេយើងមិនក្រទេបងអើយកូនសំឡាញ់ទាំង3មិនបានជាពួកឯងនិយាយបែបនេះដាក់ពុកឯងចឹងឲ្យពុករបស់ឯងឲ្យដំបូងមានស្ដាប់ផងបានហើយម៉ែវាមើលទៅមានតែអពៅទេដែលអាចជំនួសដៃជើងខ្ញុំបានពុកចាស់ហើយណាកូនកូនពុកមិនអាចនៅចិញ្ចឹមកូនមួយជីវិតទេបើពួកឯងមិនប្រឹងទេមាននរណាចិញ្ចឹមម្ដាយឯងទៅបើអត់ពីពុកនោះហើយពុកមកពឹងអីលើខ្ញុំមកពុកបងបងមិនចេញទៅរកផងខ្ញុំប្អូនពៅឲ្យចេញទៅរកមុនគាត់មិនកើតប្រហែលជាតឹងរួយទេពុកអើយហើយម៉ែវាខំថាបានមួយឥឡូវចោលម៉ាស៊ីនសឹកទាំង3បានហើយខ្ញុំទៅធ្វើការហើយហើយចំណាស់នេះហើយមិនទាន់រកសេចក្តីសុខឲ្យខ្លួនឯងបានសោះបើយ៉ាងយ៉ាងនឹងខ្ញុំស្លាប់ជាមិនខានទេនិយាយចប់ឪពុកក៏បានដើរចេញទៅធ្វើការទាំងពិបាកចិត្តព្រោះគាត់គិតដល់អនាគតរបស់គ្រួសារជានិច្ចគាត់ខ្លាចពេលមួយគ្មានគាត់ទៅគ្រួសារនេះនឹងត្រូវយ៉ាប់ល្ងាចឡើងក៏ស្រាប់តែអាឡូអាឡូអ្នកស្រីអ្នកស្រីជាប្រពន្ធរបស់លោកប៊ុនជឿនមែនទេចាលោកតើលោកមានការអីមែនលោកមុននេះបន្តិចលោកប៊ុនជឿនបានជួបប្រទះនឹងគ្រោះថ្នាក់ចរាចរណ៍មួយនៅតាមដងផ្លូវហើយឥឡូវនេះគាត់បាត់បង់ជីវិតបាត់ទៅហើយសូមលោកស្រីមកទទួលយកសពរបស់គាត់នៅមន្ទីរពេទ្យផងថាម៉េចអត់ទេមិនប៉ិតទេមិនប៉ិតទេប៉ាវាម្ដាយរបស់កូនអត់បានការទាំង3ក៏បានទៅទទួលយកសពប្ដីមកធ្វើបុណ្យតាមប្រពៃណីក្រោយពីពិធីបុណ្យចប់សពគ្រប់ហើយត្រាតំចំណូពេលនេះពួកយើងទាំង4នាក់អត់មានទីពឹងទៀតទេកូនពុកឯងគាត់បានស្លាប់ចោលយើងបាត់ទៅហើយម៉ែពិបាកចិត្តខ្លាំងណាស់ម៉ែអន្តពុកឯងណាស់ខំប្រឹងធ្វើការទាំងយប់ទាំងថ្ងៃដើម្បីរកលុយមកចិញ្ចឹមគ្រួសារមួយនេះគាត់ចាស់ហើយតែគាត់មិនដាក់ពាក្យឈប់ឡើយព្រោះតែគាត់ខ្លាចពេលឈប់ទៅគ្រួសារនឹងបាត់បង់ប្រាក់ចំណូលតែឥឡូវនេះគាត់ស្លាប់បាត់ទៅហើយមួយជីវិតហើយគាត់មិនទាន់ស្គាល់សេចក្តីសុខពីកូនគាត់នៅឡើយទេមកពីបុណ្យរបស់គាត់អស់ប៉ុណ្ណឹងឲ្យធ្វើមិនម៉ែបើគាត់ថាឈប់ធ្វើការមួយម៉ាត់ទៅខ្ញុំទាំង3នាក់ឈប់ចាយលុយច្រើនទៀតហើយចាយតិចរហូតដល់ចាស់បាត់ហើយប៉ាត់មែនហើយម៉ែហើយម៉ែកុំបបាក់ចិត្តពេកអីយំពេកក៏គាត់មិនរយយើងវិញដែរនិយាយអញ្ចឹងអត់ពីពុកទៅយើងគិតធ្វើអីទៅលក់របស់របរដោះតัวសិនទៅអីម៉ែព្រោះឥឡូវនេះគ្រួសារយើងគ្មានចំណូលទេលក់ទូទកស្អីស្អីនឹងទៅទុកតែផ្ទះទៅបានហើយកូនម៉ែកូនមិនគិតទៅរកការងារធ្វើបានប្រាក់ចំណូលនឹងគេទេអីកូនធ្វើការតតាមមួយខែបានគេឲ្យប្រាក់ខែអញ្ចឹងមួយខែនឹងយើងមានលុយអីចាយមានតែលួចរបស់របរអស់នឹងសិនទៅម៉ែចាំរឿងទៅមុខចាំគិតទៀតក្រោយពីឪពុកដែលជាលំនឹងដ៏រឹងមាំរបស់គ្រួសារបានស្លាប់បាត់ទៅគ្រួសារមួយនេះក៏ចាប់ផ្ដើមលំបាកវេទនាកូនទាំង3គ្មានអ្នកណាទៅរកការងារធ្វើឡើយរបស់របរក្នុងផ្ទះក៏ត្រូវលក់អស់ទៀតពួកគេទាំង3តែងតែឆ្លោះគ្នានៅមុខម្ដាយរៀងរាល់ថ្ងៃម៉ែមើលអត់តង់វាលួចលុយខ្ញុំមកម៉ែមិនដឹងជីវិតឈួតស្អីទេបើថ្ងៃមួយថ្ងៃដើរតែលួចលុយខ្ញុំនឹងអាចំណោអាកំពុងតែអត់លុយទិញបរិយជក់ផងគ្មានឯម៉ែកុំជឿបងត្រាទេគាត់លួចលុយខ្ញុំមកគាត់មកប្តឹងម៉ែមុនព្រោះតែគាត់ចង់លៀងខ្លួនឲ្យបានមុនខ្ញុំអូយរត់ចេញពីផ្ទះនេះបាត់ឡើយធុញដល់ហើយវ៉ៃត្រាតំម៉ែហត់ណាស់ម៉ែហត់នឹងពួកឯងរាល់ថ្ងៃនឹងណាស់ហើយមិនបានចិត្តទៅឆ្លោះគ្នាអញ្ចឹងមិនបានទៅរកការងារធ្វើទៅកូនយើងនៅសល់តែផ្ទះមកក្នុងនេះទេណាកូនបើលក់អស់ទៀតយើងប្រកាសគ្មានផ្ទះនៅទៀតឡើយអូមិនដឹងទេម៉ែខ្ជិលឡោះម៉ែមិនមែនអ្នករកការងារធ្វើម៉ែមិនដឹងថាវាយ៉ាប់ប៉ុណ្ណាទៅរកនៅឯណាបើទៅគ្រប់កន្លែងអស់ហើយគ្មានណាយកផង
សញ្ញាបត្រស្អីក៏គ្មានមិនដឹងជាទៀមទាធ្វើស្អីទេអាសញ្ញាបត្រអស់នោះនោះគ្មានមួយនឹងគេផងឲ្យទៅជាប់ស្អីកើតហ៎ថាខ្ញុំអត់មានហើយបងអាចមានដែរអឺចាំមកផ្ទះនេះគ្មានអាណាមានសញ្ញាបត្រក្រៅពីចំណូលទេមានប៉ុណ្ណឹងហើយវានៅដេកផ្ទះទៀតណាមិនចេញទៅរកការងារធ្វើមកចំម៉ែទៅអត់ទេអានេះហើយគេតែប្រចាំគ្នាទៅហើយបងឯងមិនចេញទៅទៅរកការងារសំណង់អីធ្វើទៅបើគ្មានស្អីផងចឹងហ៎យីបានហើយកុំប្រសំឡាញ់ពួកឯងនៅទីនេះហើយចាំម៉ែទៅរកការងារធ្វើនិយាយចប់ម្ដាយក៏បានដើរចេញទៅរកធ្វើការងារបាត់ទៅដោយសារតែខ្លួនមិនដែលធ្វើការពីមុនមកដូច្នេះអ្វីដែលគាត់អាចធ្វើបានគឺត្រឹមតែស៊ីឈ្នួលគេតែប៉ុណ្ណោះណោះទីបំផុតយើងអាចដើរលេងបានទៀតហើយហើយចំណូលគ្រួសារវិញក៏មានដែរម៉ែទៅធ្វើការបើមិនបានលុយកាប់កាប់ទេកាប់ក្បាលបងចោលទៅព្រោះគាត់ប្រកែណាស់គិតតែអញ្ចឹងទៅអត់មានអាណិតម៉ែសោះអីគាត់ចាស់ហើយណាហើយម៉េចហើយឯងមិនទៅរកការងារធ្វើទៅធ្វើឯងគ្រាន់បើខ្លាំងម៉េចហើយវៃពួកគេទាំង3នាក់នៅមិនព្រមទៅរកការងារធ្វើឡើយត្រានិងតុងគិតតែពីដើរលេងប៉ោឡែរហូតដល់ពេលខ្លះពួកគេសេពគប់មិត្តភ័ក្ដិមិនល្អសេពគ្រឿងញៀនផ្សេងផ្សេងជាដើមតែចំណូគឺគេមិនដែលប្រព្រឹត្តបែបនោះឡើយគ្រាន់តែគេខ្ជិលបន្តិចម៉ែម៉ែមកពីធ្វើការវិញហើយអ្ហ៎ម៉ែម៉ែទៅធ្វើការច្រើនថ្ងៃហើយល្មមសុំគេសម្រាកខ្លះទៅម៉ែសម្រាកតើបានលុយពីណាមកចិញ្ចឹមពួកឯងបើម្នាក់ម្នាក់សុទ្ធតែខ្ជិលម្លឹងម្លឹងនោះលុយប្រាក់ខែបានតែបន្តិចទេហើយតែចាយគ្នា4នាក់មិនគ្រាន់ទេម៉ែមានតែទៅស៊ីឈ្នួលគេដល់វិញយប់បន្ថែមទៀតទេមើលទៅម៉ែទៅសួរគេសិនក្រោយលោមានការងារយប់ទៀតអើយហត់ដល់ហើយនិយាយចប់ម្ដាយក៏បានដើរចេញទៅរកការងារធ្វើយប់បន្ថែមដើម្បីបង្កើនប្រាក់ចំណូលគ្រួសារបន្ថែមទៀតព្រោះតែចំណូលមួយច្រកគឺត្រូវចាយ4នាក់យប់បន្តិចម្ដាយគេក៏ត្រឡប់មកពីធ្វើការវិញហើយក៏បានសម្រាកនៅលើគ្រែលងលក់បាត់ទៅចំណូលបានមើលម្ដាយគេទាំងស្រណោះហឹមខ្ញុំឲ្យខ្ញុំហេតុអីមិនចេញទៅរកការងារធ្វើទៅម៉ែគាត់ចាស់ហើយនៅឲ្យគាត់ធ្វើការយកប្រាក់មកចិញ្ចឹមកូនទៀតបើបងមិនកើតទេហេតុអីក៏ខ្ញុំត្រូវមើលគំរូពួកគាត់ឬមួយក៏ចង់ឲ្យម៉ែដើរតាមគន្លងរបស់ពុកទៀតខ្ញុំមិនណាត់ម៉ែណាស់មិនបានទេបើនៅតែបែបនេះទៀតម៉ែប្រកាសជាយ៉ាប់យ៉ឺនជាមិនខានស្អែកខ្ញុំនឹងទៅរកការងារធ្វើហើយនិយាយចប់គេក៏បានទៅសម្រាកទៅលុះស្អែកឡើងជំនោឯណាបងបងរបស់កូននោះហើយកូនចង់ទៅណានឹងថ្ងៃនេះកូនអាចទៅផ្ទះលោកតាកែបានទេកូនកូនទៅប្រាប់គាត់ផងណាថាម៉ែចង់សុំច្បាប់មកព្រឹកចាំថ្ងៃចាំម៉ែទៅធ្វើការព្រោះព្រឹកនេះម៉ែមានអារម្មណ៍ថាអត់ស្រួលខ្លួនទេកូនបងបងមិនដឹងចិត្តទៅណាបាត់ហើយទេម៉ែបាត់ទៅផ្ទះ2ថ្ងៃហើយនេះហើយម៉ែមិនបាច់ទៅធ្វើការទៀតទេទុកឲ្យកូនចេញទៅរកការងារធ្វើម្ដងកូនមិនចង់ឲ្យម៉ែដើរតាមគន្លងរបស់ពុកឡើយហើយម៉ែកុំបារម្ភអីបងមិនបានការងារល្អធ្វើទេការងារទៀបទៀបក៏កូនត្រូវតែធ្វើដែរតាមបីម៉ែនិយាយចប់ចំណូក៏បានដើរទៅរកការងារធ្វើបាត់ទៅថ្លែងពីបងបងទាំងពីរនាក់គេបានមានគំនិតអាក្រក់ព្រោះតែគេខ្វះលុយចាយគេបានដើរចូលទៅលួចទ្រព្យសម្បត្តិរបស់អ្នកស្រុកនៅក្នុងផ្ទះចៅចៅបងប្អូនអើយចៅចៅជួយផងបងប្អូនអើយចៅចាប់ចៅពួកគេទាំងពីរនាក់ត្រូវបានអ្នកស្រុកចាប់បានហើយបញ្ជូនគេទៅប៉ោះប៉ូលីសដើម្បីធ្វើសំណុំរឿងដោះស្រាយតាមផ្លូវច្បាប់ហើយរឿងទាំងនោះបានដឹងទៅដល់ម្ដាយរបស់គេនិងជំនោធ្វើឲ្យពួកគាត់ពិបាកចិត្តយ៉ាងខ្លាំង6ខែក្រោយមកម៉ែកូនគិតទៅគប់ទៅមើលបងបងមកផ្លេតព្រោះថ្ងៃនេះកូនអត់ធ្វើការទេទៅចុះកូនម៉ែងើបមិនរួចទេម៉ែចង់ទៅមើលបងបងរបស់ឯងណាស់មិនដឹងជាពេលនេះគេពិបាកខ្លាំងយ៉ាងណាទេបានមិនអីទេម៉ែម៉ែសម្រាកចុះចាំកូនទៅសួរសុខទុក្ខគាត់ជំនួសម៉ែហើយចាំកូនទិញរបស់ឆ្ងាញ់ឆ្ងាញ់ឲ្យម៉ែពិសារពេលមកវិញនិយាយចប់ជំនោក៏បានដើរទៅពន្ធនាគារដើម្បីសួរសុខទុក្ខបងបងទាំងពីររបស់គេពេលទៅដល់ពន្ធនាគារបងប្រុសយ៉ាងម៉េចហើយបងពេលនេះខ្ញុំឡើងតំណែងហើយណាបងអើយធ្វើការឲ្យគេបានតែកន្លះឆ្នាំគេពេញចិត្តឡើងស្ដោកហើយគេឡើងតំណែងឲ្យខ្ញុំភ្លាមគ្រួសារយើងឥឡូវមិនលំបាកដូចមុនទេបងជំនោពួកបងខ្មាស់ឯងខ្លាំងណាស់បងចោលមិនសៀតណាស់មិនគួរណាមកជាប់គុកបែបនេះសោះបងពិតជាមិនបានការមែនបើសិនជាបានចេញពីគុកពេលណាបងនឹងខិតខំកែខ្លួនហើយនឹងរកការងារធ្វើមិនឲ្យម៉ែពិបាកចិត្តទៀតឡើយបើសិនជាម៉ែបានលឺពាក្យទាំងនេះម៉ែប្រកាសជាសប្បាយចិត្តជាមិនខានជាពិសេសគឺវិញ្ញាណរបស់ពុកមួយឆ្នាំក្រោយមកត្រានឹងតុងត្រូវបានដោះលែងពីពន្ធនាគារ
ពេលនេះគ្រួសាររបស់យើងបានជួបជុំគ្នាវិញហើយម៉ែសប្បាយចិត្តណាស់ម៉ែសង្ឃឹមថាពួកឯងនឹងមិនធ្វើឲ្យម៉ែពិបាកចិត្តទៀតឡើយហើយត្រូវតែរឹងមាំយើងត្រូវតែរឹងមាំទាំងអស់គ្នាបើទោះជាអត់ពីពុកឯងក៏ដោយក៏យើងត្រូវតែពុះពៀរគ្រប់កលៈទេសៈដើម្បីគ្រួសារយើងទាំង4នាក់ចាប់ពីពេលនោះមកពួកគេទាំង4នាក់ក៏បានរស់នៅជាមួយគ្នាយ៉ាងសុខសាន្តរហូតមកកូនកូនទាំង3នាក់របស់គេក៏មានការងារធ្វើគ្រប់គ្រប់គ្នាគ្រួសារក៏លែងលំបាកហើយលុយចូលគ្រប់ច្រក